បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាននាំជូននូវចំណេះដឹងមួយគឺពាក់ព័ន្ធជាមួយនឹងអភិបាលកិច្ចល្អបាទដែលយើងប្រើសម្រាប់ការប្រឡងក្របខ័ណ្ឌក៏ដូចជាការប្រឡងផ្សេងផ្សេងផងដែរបាទនៅក្នុងនេះគឺមានមេត្តកាសំខាន់សំខាន់ចំនួន4ដែលទី1គឺនិយាយអំពីនិយមន័យនៃអភិបាលកិច្ចល្អទី2គឺគោលបំណងនៃអភិបាលកិច្ចល្អទី3គឺតួអង្គសំខាន់សំខាន់ក្នុងអភិបាលកិច្ចល្អនិងទី4គោលការណ៍ទាំង9នៃអភិបាលកិច្ចល្អបាទចំណុចទី1គឺយើងសិក្សាទៅលើនិយមន័យអញ្ចឹងនិយមន័យនៅក្នុងទីនេះគឺខ្ញុំដកស្រង់មកបាន2ចំណុចគឺអភិបាលកិច្ចល្អគឺជាវិធីសាស្ត្រដែលរដ្ឋឬស្ថាប័នអង្គភាពប្រើប្រាស់ក្នុងការគ្រប់គ្រងសេដ្ឋកិច្ចសង្គមកិច្ចនិងសន្តិសុខដើម្បីផលប្រយោជន៍រួមរបស់ប្រជាពលរដ្ឋនឹងយោងទៅតាមនិយមន័យមួយទៀតរបស់កម្មវិធីអភិវឌ្ឍសហប្រជាជាតិគឺ UNDP ឆ្នាំ1997បាននិយមន័យថាអភិបាលកិច្ចល្អគឺជាការប្រើប្រាស់ខាងអំណាចនយោបាយសេដ្ឋកិច្ចនិងរដ្ឋបាលដើម្បីគ្រប់គ្រងកិច្ចការរបស់ប្រទេសនឹងគោលបំណងនៃអភិបាលកិច្ចល្អគឺត្រូវមានសេវាថែទាំសុខភាពល្អសមស្របនិងគ្រប់គ្រាន់សម្រាប់ប្រជាជនទាំងអស់ដើម្បីជួយពួកគេមានសុខភាពមាំមួននិងអាយុយឺនយូរចំណុចមួយទីគឺត្រូវមានសេវាអប់រំល្អសមស្របនិងគ្រប់គ្រាន់សម្រាប់ប្រជាពលរដ្ឋទូទៅដើម្បីឲ្យពួកគេមានចំណេះដឹងនិងជំនាញពេញលេញក្នុងការបង្កើតឱកាសឲ្យបានច្រើននិងសមស្របបំផុតសម្រាប់អនាគតរបស់ពួកគេចំណុចមួយទីគឺត្រូវបង្កើតឱកាសសម្រាប់ប្រជាពលរដ្ឋទូទៅដើម្បីទទួលបាននូវផលប្រយោជន៍ពីសកម្មភាពសេដ្ឋកិច្ចនិងមានការងារធ្វើដើម្បីរកប្រាក់ចំណូលគ្រប់គ្រាន់សម្រាប់បំពេញតម្រូវការជាមូលដ្ឋានដូចជាអាហារសម្ភារៈនិងជំរកជាដើមតួអង្គសំខាន់សំខាន់ក្នុងអភិបាលកិច្ចល្អគឺមាន3គឺទី1គឺស្ថាប័នរដ្ឋដែលទាំងរដ្ឋទាំងស្ថាប័ននយោបាយនិងរដ្ឋាភិបាលដែលជាតួអង្គសំខាន់ជាងគេតួអង្គទី2គឺផ្នែកឯកជននិងតួអង្គទី3សង្គមស៊ីវិលបាទតួអង្គសំខាន់សំខាន់គឺមាន3ហ្នឹងបាទចូលមកដល់ចំណុចសំខាន់គឺគោលការណ៍នៃអភិបាលកិច្ចល្អបាទនៅក្នុងនេះគឺយើងសង្ខេបជារួមគឺមាន9ចំណុចដែលមានទាំងការចូលរួមនីតិរដ្ឋតម្លាភាពការព្រមព្រៀងឯកភាពគ្នាសមធម៌ប្រសិទ្ធភាពនិងភាពស័ក្តិសិទ្ធិគណនេយ្យភាពការឆ្លើយតបនឹងចក្ខុវិស័យជាយុទ្ធសាស្ត្រជាដើមបាទចំណុចទី1គឺយើងនិយាយពីការចូលរួមការចូលរួមគឺមាន2គឺការចូលរួមដោយផ្ទាល់និងការចូលរួមជាតំណាងជាការចូលរួមដោយផ្ទាល់មានដូចជាការបោះឆ្នោតការចូលរួមក្នុងគណៈបកនយោបាយការចូលឈ្មោះបោះឆ្នោតការបង្កើតសមាគមសហគមន៍នានាការចូលរួមក្នុងដំណើរការនិងការធ្វើសេចក្តីសម្រេចចិត្តក្នុងការកសាងផែនការអភិវឌ្ឍមូលដ្ឋានរបស់ខ្លួនការចូលរួមជាកម្លាំងពលកម្មនិងធនធានរបស់ប្រជាពលរដ្ឋនៅក្នុងសកម្មភាពអភិវឌ្ឍមូលដ្ឋាននេះគឺជាការចូលរួមដោយផ្ទាល់ចំណុចមួយទៀតគឺការចូលរួមតាមរយៈដំណាងគឺការតែងតាំងឬការជ្រើសរើសដែលមានការព្រមព្រៀងឯកភាពគ្នាការបោះឆ្នោតជាសកលឬអសកលជាសមាជិករដ្ឋសភាសមាជិកប្រសិទ្ធភាពក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌនិងឃុំសង្កាត់ជាការជ្រើសរើសតាមតំណាងតាមទំនៀមទម្លាប់និងប្រពៃណីជាដើមបាទក្នុងចំណុចនេះគឺខ្ញុំព្យាយាមយល់បងប្អូនពាក់ព័ន្ធជាមួយនឹងពាក្យថាការបោះឆ្នោតជាសកលនិងការបោះឆ្នោតជាអសកលបាទបងប្អូនមួយចំនួនគឺគាត់បានដឹងរួចហើយអញ្ចឹងប៉ុន្តែខ្ញុំបកស្រាយទៅក្រៃមានបងប្អូនខ្លះក៏អត់បានយល់គឺការបោះឆ្នោតជាសកលគឺមាន2គឺការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងការបោះឆ្នោតតំណាងរាស្ត្រ
រីការបោះឆ្នោតអសកលគឺការបោះឆ្នោតក្រុមប្រឹក្សាខេត្តនិងស្រុកខណ្ឌបាទគឺជាការបោះឆ្នោតអសកលចំណុចទី2នៅក្នុងគោលការណ៍នៃអភិបាលកិច្ចល្អគឺនីតិរដ្ឋគឺទី1គឺត្រូវមានប្រទេសដែលមានឯកសារក្របខណ្ឌច្បាប់ពាក់ព័ន្ធជាមួយនឹងលិខិតបទដ្ឋានគតិយុត្តផ្សេងៗដូចជាអនុប្រជាក្រមប្រជាក្រិតឬក៏អនុក្រិតឬក៏សេចក្តីប្រកាសសារាចរណែនាំសេចក្តីសម្រេចឯផ្សេងផ្សេងជាដើមចំណុចទី2គឺការការពារសិទ្ធិមនុស្សគឺមានប្រព័ន្ធទទួលខុសត្រូវប្រព័ន្ធយុត្តិធម៌ផ្លូវច្បាប់និងចំណុចចុងក្រោយគឺសមត្ថកិច្ចពង្រឹងការអនុវត្តច្បាប់ដើម្បីលំអៀងនិងមិនពុករលួយតាមរយៈការបង្កើតអង្គភាពប្រជាអង្គភាពពុកលួយ ACU ជាដើមចំណុចទី3នៃគោលការណ៍គឺតម្លាភាពពាក្យថាតម្លាភាពគឺភាសាអង់គ្លេសថា transparency ដែលជាភាពយើងមើលទៅឃើញអត់មានអីលាក់បាំងគ្នាគឺភាពមើលទៅថ្លាដោយអនុលោមតាមច្បាប់និងបទដ្ឋាននានាគឺព័ត៌មានពាក់ព័ន្ធនឹងការសម្រេចចិត្តនិងការអនុវត្តសេចក្តីសម្រេចចិត្តគឺត្រូវផ្សព្វផ្សាយជាចំហតាមរយៈប្រព័ន្ធសមស្របនិងអាចស្វែងរកបានព័ត៌មានទាំងនោះត្រូវមានលក្ខណៈគ្រប់គ្រាន់និងងាយយល់បាទអញ្ចឹងគឺនៅត្រង់ចំណុចហ្នឹងគឺតម្លាភាពគឺអ្វីក៏ដោយគឺវាមិនមានការលាក់បាំងទេរាល់ព័ត៌មានពាក់ព័ន្ធជាមួយនឹងការសម្រេចចិត្តនិងការអនុវត្តផ្សេងៗគឺទៅបើកជាចំហតាមរយៈប្រព័ន្ធសមស្របមួយដែលអ្នកណានណាក៏អាចស្វែងរកបាននិងមានលក្ខណៈងាយស្រួលគោលការណ៍ទី4គឺការព្រមព្រៀងឯកភាពគ្នាជាការព្រមព្រៀងឯកភាពគ្នាក្នុងន័យនេះគឺអភិបាលកិច្ចល្អគឺជាការពិចារណាទូលំទូលាយនិងវែងឆ្ងាយលើផលប្រយោជន៍និងតម្រូវការរបស់អ្នកពាក់ព័ន្ធផ្សេងៗគ្នានៅក្នុងសង្គមហើយឈានទៅរកការសម្រេចចិត្តដែលមានការព្រមព្រៀងគ្នាលើជំរើសនិងវិធីសាស្ត្រល្អណាមួយដែលបម្រើផលប្រយោជន៍សាធារណៈនេះគឺជាគោលការណ៍ទី4ចំពោះគោលការណ៍ទី5គឺសមធម៌បាទ equity បាទក្នុងនេះសមធម៌នៅក្នុងនេះគឺក្រុមឬក៏ជនគ្រប់រូបទាំងអស់ជាពិសេសគឺក្រុមជនជាតិភាគតិចនិងក្រុមងាយរងគ្រោះមានឱកាសគ្រប់គ្រាន់នៅក្នុងការចូលរួមបញ្ចេញមតិយោបល់លើកឡើងនូវតម្រូវការពិតអនុវត្តសកម្មភាពនិងទទួលផលប្រយោជន៍សមស្របដើម្បីកែលម្អនិងថែរក្សាសុខុមាលភាពរបស់ពួកគេបានថាក្នុងនេះគឺមានភាពស្មើគ្នាពាក្យសមធម៌គោលការណ៍ទី6គឺប្រសិទ្ធភាពនិងភាពស័ក្តិសិទ្ធិបាទនៅក្នុងចំណុចនេះបងប្អូនដែលរៀននៅផ្នែកសេដ្ឋកិច្ចអីហ្នឹងគឺគាត់ប្រើជាធ្លាប់ឮគេពាក្យថា efficiency និង effectiveness បាទប្រសិទ្ធភាពនិងភាពស័ក្តិសិទ្ធិចំណុចក្នុងនេះគឺការប្រើប្រាស់ធនធានឲ្យបានត្រឹមត្រូវទាំងធនធានមនុស្សរ៉ៃមធោសម្ភារៈហើយនិងពេលវេលាគឺការអនុវត្តសកម្មភាពដែលជាអត្ថភាពខ្ពស់បាទថាអនុវត្តសកម្មភាពណាដែលចម្បងចម្បងជាវិញ្ញាណវត្តនៅការិយាធិបតីបាទចំណុចនេះខ្ញុំមកតាមបកស្រាយជាមួយខ្ញុំទៅសិក្សាបន្ថែមក្រោយបកស្រាយទៅខុសបាទការគិតគូររយៈពេលវែងលើការប្រើប្រាស់ធនធានធម្មជាតិគ្មានអំពើពុករលួយការសម្រេចចិត្តតាមបែបចូលរួមបាទនេះចំណុចនេះគឺវាប៉ុណ្ណឹងគឺជារួមមកតាមន័យសេដ្ឋកិច្ចគឺពាក្យថាប្រសិទ្ធភាពនិងភាពស័ក្តិសិទ្ធិគឺយើងប្រើដើមទុនតិចប៉ុន្តែទទួលបានផលខ្ពស់អាហ្នឹងគេហៅថាភាពស័ក្តិសិទ្ធិអញ្ចឹងយើងប្រើធនធានតិចយើងធ្វើឲ្យតែជាចំបងចំបងទៅហើយការសម្រេចចិត្តហ្នឹងគឺតាមបែបចូលរួមបានថាការបញ្ចេញមតិមិនមែនជាឯកតោភាគីទេគោលការណ៍ទី7គឺគណនេយ្យភាពបាទពាក្យថាគណនេយ្យភាពគឺ accountability គឺគណនេយ្យភាពក្នុងន័យនេះគឺជាការអនុវត្តទូនាទីនិងភារកិច្ចនៅក្នុងដំណើរការនិងការអនុវត្តសេចក្តីសម្រេចចិត្ត
ហើយទទួលខុសត្រូវចំពោះទង្វើរបស់ខ្លួនដែលរាយការណ៍ព្រមទាំងបញ្ជាក់ពីមូលហេតុនៃអ្វីដែលខ្លួនបានសម្រេចចិត្តនិងអនុវត្តបានថាលក្ខណៈភាពគឺនៅពេលដែលយើងធ្វើអ្វីមួយហើយយើងទទួលខុសត្រូវនឹងទង្វើរបស់យើងដែលយើងរៀបរាប់តាមអំពីមូលហេតុហើយនឹងអ្វីដែលយើងបានសម្រេចចិត្តនិងការអនុវត្តលក្ខណៈភាពគឺមិនមែនត្រឹមតែជាការទទួលខុសត្រូវចំពោះមុខនរណាម្នាក់ដែលបានស្នើសុំឲ្យយើងធ្វើអ្វីមួយនោះទេប៉ុន្តែជាការទទួលខុសត្រូវនៅសកម្មភាពដែលបានអនុវត្តចំពោះមុខអ្នកពាក់ព័ន្ធទាំងអស់ផងដែរបាទកូកាទី8គឺការឆ្លើយតបជាការបំពេញសេវាកម្មជូនប្រជាពលរដ្ឋតាមការស្នើសុំដំណោះស្រាយដែលស្ដែងឡើងជាសកម្មភាពដើម្បីដោះស្រាយបញ្ហាឬការលំបាកវេទនាការឆ្លើយបំភ្លឺអំពីមូលហេតុដែលមិនអាចឈានដល់ការធ្វើសកម្មភាពដើម្បីដោះស្រាយបញ្ហាឬការលំបាកទាំងនោះបាននឹងស្នើសុំអន្តរាគមន៍ពីស្ថាប័នអង្គភាពមានសមត្ថកិច្ចដើម្បីជួយដោះស្រាយបញ្ហាឬការលំបាកទាំងនោះបាទគឺការឆ្លើយតបទៅការស្នើសុំដើម្បីជួយដោះស្រាយបញ្ហាលំបាកផ្សេងៗរបស់ប្រជាពលរដ្ឋគោលការណ៍ទី9ជាគោលការណ៍ចុងក្រោយគឺចក្ខុវិស័យជាយុទ្ធសាស្ត្របាទអ្នកដឹកនាំទាំងអស់និងស្ថាប័នសាធារណៈនានាត្រូវមានទស្សនៈទូលំទូលាយនិងសម្រាប់រយៈពេលវែងអំពីអភិបាលកិច្ចល្អនិងការអភិវឌ្ឍធនធានមនុស្សដោយយកចិត្តទុកដាក់អំពីតម្រូវការចាំបាច់នានាដែលត្រូវអភិវឌ្ឍទៅលើការងារនេះអញ្ចឹងនៅក្នុងនេះគឺពាក់ព័ន្ធជាមួយនឹងការរៀបចំចក្ខុវិស័យឬមួយការធ្វើផែនការយុទ្ធសាស្ត្រការមើលឃើញសម្លឹងទៅមុខដើម្បីមានទស្សនៈទូលំទូលាយធ្វើជាលក្ខណៈរយៈពេលវែងដែលយើងផ្ដោតសំខាន់ទៅលើធនធានមនុស្សហើយនឹងការតម្រូវការចាំបាច់ផ្សេងៗទៀតនៅលើការអភិវឌ្ឍអាបាល់កិច្ចនេះបាទហើយយើងសូមអរគុណបងប្អូនអរគុណចំពោះការតាមដានទស្សនៈរបស់បងប្អូន